នៅក្នុងរបាយការណ៍ទស្សនវិស័យសេដ្ឋកិច្ចសកលពី IMF ដដែលឃើញថាដែលបានចេញផ្សាយការពីថ្ងៃអង្គារម្សិលមិញនោះបានបង្ហាញឲ្យឃើញថាប្រទេសសេដ្ឋកិច្ចធំធំនៅតំបន់អាស៊ីដែលមានដូចជាឥណ្ឌារួមទាំងប្រទេសមានសេដ្ឋកិច្ចធំធំនៅក្នុងតំបន់អាស៊ានរបស់យើងផងដែរគឺសក្តិសង្ឃឹមតែមានកំណើនយឺតជាងមុនទាំងអស់សម្រាប់ឆ្នាំ2023នេះដោយຫຼາຍប្រទេសចិនដែលជាយកសេដ្ឋកិច្ចនៅអាស៊ីដែរនោះនឹងមានកំណើនសេដ្ឋកិច្ចប្រសើរជាងគេតែម្ដងដោយសារតែបានបើកប្រទេសឡើងវិញដោយធម្មតាវិញហើយ តែយ៉ាងណាចិននឹងបន្តចុះវិបត្តិធ្លាក់ចុះនៅតាមវិស័យមួយចំនួនដូចជាវិស័យអាចរណាក់ទ្របដែលវិស័យនេះនឹងទេជាអតិពលផងដែរទៅដល់សេដ្ឋកិច្ចរបស់ចិននឹងក៏ដូចជាសេដ្ឋកិច្ចសកលទាំងមូលនេះមកតាមការចុះផ្សាយរបស់សារពត៌មានជប៉ុននេះគេនិយាយឃើញថារបាយការណ៍ទស្សនៈវិស័យសេដ្ឋកិច្ចរបស់ IMF បញ្ជាក់ឲ្យឃើញថាការធ្លាក់ចុះនៅក្នុងកម្មណានសេដ្ឋកិច្ចកាលពីនៅក្នុងឆ្នាំ2023គឺដោយសារតែប្រទេសធំធំនឹងដែលជាក្បាលម៉ាស៊ីនដឹកនាំសេដ្ឋកិច្ចសកលមានកម្មណានយឺតដូច ជាស្ដែងយើងឃើញថាឥណ្ឌានិងប្រទេសអាស៊ានធំៗចំនួន5ប្រទេសប្រិមិត្តនឹងមានកំណើនសេដ្ឋកិច្ចកាន់តែយឺថែមទៀតនៅក្នុងឆ្នាំ2023នេះគណៈដែលអត្រាការប្រាក់កෝលនឹងបន្តកើនឡើងខ្ពស់ដែលធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចសកលយេណាមិញយើងឃើញថាប្រទេសទាំង6នេះនឹងបង្កើនល្បឿនសេដ្ឋកិច្ចឡើងមកវិញនៅឆ្នាំ2024ខាងមុខកំណើនសេដ្ឋកិច្ចរបស់ឥណ្ឌាដែលត្រូវបានប៉ាន់ស្មានថាស្ថិតក្នុងរង្វង់6.8%ក្នុងឆ្នាំសារពើពន្ធ2022 ត្រូវបាន IMF ជកថានឹងកាន់តែចុះខ្សោយធ្លាក់ក្នុងរង្វង់6.1%បន្ថុសនៅក្នុងឆ្នាំសារពើពន្ធ2023មុននឹងអាចងើបវិលត្រឡប់មករកកំណើន6.8%វិញនៅក្នុងឆ្នាំសារពើពន្ធ2024ចំណែកឯប្រទេសនៅតំបន់អាស៊ានរបស់យើងវិញប្រិមត្តចំនួន5ប្រទេសរួមមានឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសង្ហបុរីនិងប្រទេសថៃ ក៏ត្រូវបានព្យាករដែរថានឹងមានសេដ្ឋកិច្ចរអិលចុះមនៅត្រឹមតែរងវង4.3%ប៉ុណ្ណោះនៅក្នុងឆ្នាំនេះខណៈកាលពីឆ្នាំដើមវិញឃើញថាមានការកំណើនសេដ្ឋកិច្ចនឹងដល់ទៅរងវង5.2%យ៉ាងណាមិញប្រទេសចិនដែលเติบតែបើកទ្វារប្រទេសឡើងវិញក្រោយបិទខ្ទប់អរិយាពេល3ឆ្នាំមុនវិញឃើញថាមានកំណើនសេដ្ឋកិច្ចក្នុងរងវង5.2%នៅក្នុងឆ្នាំ2023ខណៈដែលការប៉ាន់ស្មានកាលពីឆ្នាំ2022គឺមានរងវងត្រឹមតែ3%តែប៉ុណ្ណោះ លោកシェオលីវើសេតតវិទូរបស់ IMF បានឲ្យដឹងថាចិននិងឥណ្ឌានឹងរួមចំណាយគ្នាដំណាឲ្យពែកកណ្ដាលនៃកំណើនសេដ្ឋកិច្ចសកលនៅក្នុងឆ្នាំ2023នេះតែម្ដងលោកបានបញ្ជាក់ថាការបើកប្រទេសឡើងវិញរបស់ចិនគឺជាការបើកផ្លូវសម្រាប់ការវិលមកទៅអឺរ៉ុបលម្អឿនលឿនឡើងវិញសម្រាប់សកម្មភាពសេដ្ឋកិច្ចជាមួយគ្នានេះនោះស្ថានភាពហិរញ្ញវត្ថុសកលក៏អាចធ្វើឲ្យប្រសាឡើងដែរខណៈដែលសម្ពាធអតិផរណាបានចាប់ផ្ដើមធំថយបន្តិចឲ្យ នោះក៏ដែលសារទៅការចុះខ្សោយប្រាក់ដុល្លារអាមេរិកពីការកាលឡើងខ្ពស់ដែលធ្លាប់កើតមាននៅក្នុងខែវិច្ឆិកាឆ្នាំទៅមិញតន្ទឹមនឹងនេះកម្ពុជាសេដ្ឋកិច្ចជប៉ុនវិញម្ដងដែលជាមហាអំណាចសេដ្ឋកិច្ចមួយដែរនៅអាស៊ីប្រិមឹកត្រូវបានគេព្យាករថានឹងស្ទុះងើបឡើងក្នុងរង្វង់1.4%ទេក្នុងឆ្នាំ2022ហើយបន្តការ1.8%ក្នុងឆ្នាំនេះប៉ុន្តែឆ្នាំ2024ហ្នឹងអាចនឹងធ្លាក់ចុះមកវិញត្រឹម0.9% ទោះយ៉ាងណារបាយការណ៍ថ្មីចុងក្រោយមួយនេះគឺមានសក្តានុពលនិយមច្រើនជាងរបាយការណ៍របស់ IMF ដែលធ្លាប់បានព្យាករការ២ខែដុល្លារដែលទោះជាប្រទេសមួយចំនួនបង្រាញ់ពីកํานានយឺតមែនតែបបយើងក្រឡេកទៅមើលការព្យាករសេដ្ឋកិច្ចជារួមឃើញថាវាមានភាពល្អប្រសើរបន្តិចដែរជាមួយគ្នានេះហានិភ័យនៃការធ្លាក់ចុះសេដ្ឋកិច្ចសកលហានិភ័យអទេផរណានិងវិបត្តិសេដ្ឋកិច្ចដែលចាញ់ពីសង្គ្រាមនយក្រែននឹងត្រូវបានគេប៉ាន់ស្មានមកនៅកម្រិតទាបជាងមុនផងដែរ ក៏ប៉ុន្តែអ្វីដែលគេព្រួយបារម្ភមួយទៀតនោះគឺប្រិមិត្តការឆ្លងរាលដាល COVID-19 នៅចិនដែលកំពុងតែកើនឡើងវិញនោះក៏ដូចជាការធ្លាក់ចុះវិស័យអាចលណាក់ទ្របក៏អាចនឹងទៅប៉ះពាល់ការងើបឡើងវិញរបស់សេដ្ឋកិច្ចរបស់ចិននិយាយដោយឡែកហើយអាចជះអឥទ្ធិពលដល់សេដ្ឋកិច្ចសកលលោកនិយាយជារួម IMF បានផ្ដល់អនុសាសន៍នៅក្នុងការដោះស្រាយបញ្ហាទាំងអស់នេះគឺត្រូវតែផ្ដោតទៅលើកិច្ចប្រឹងប្រែងចាត់វិសັងនៅក្នុងប្រទេសចិន ជា বিষয় នោះគឺការចាក់បាក់សង្ឃចំពោះប្រជាជនដែលងีរងគ្រោះព្រមទាំងសកម្មភាពពីររដ្ឋាភិបាលនៅក្នុងការស្រាយដោះស្រាយវិបត្តិដីទលីក៏ដូចជាវិបត្តិអចនៈទ្របដែលក compung តែមិនតន់មានភាពល្អប្រស័ន្នដល់ឲ្យទេនៅក្នុងប្រទេសចិន